វីដេអូមួយនេះកំពុងធ្វើឲ្យមេដាបៃតាជាច្រើនផ្ទុះកំហឹងក្មេងស្រីយំឡើងសក់កតើគ្រូបង្វឹកម្នាក់នេះពិតជាបង្ហាត់តៃខ្វាន់ដូឬគ្រាន់តែចង់ធ្វើបាបក្មេងស្រីម្នាក់កំពុងដេកផ្ទាល់នឹងឥដ្ឋខណៈដែលកដៃទាំងពីររបស់នាងត្រូវបានមិត្តរួមថ្នាក់សង្កត់យ៉ាងតឹងចំណែកឯគ្រូបង្វឹកវិញកំពុងចាប់ទាញជើងរបស់នាងឡើងទៅលើដើម្បីហែកជើងក្មេងស្រីតូចយំស្រែកពេញបន្ទប់វឹកហាត់ព្រោះតែការឈឺចាប់វីដេអូឃ្លីបមួយនេះត្រូវបានបង្ហោះចូលទៅក្នុងក្រុម WeChat របស់អាណាព្យាបាលសិស្សហើយភ្លាមនោះវាបានធ្វើឲ្យមានការភ្ញាក់ផ្អើលនិងផ្ទុះកំហឹងយ៉ាងខ្លាំងមាតាបិតាជាច្រើនដែលបានឃើញវីដេអូនេះបាននាំគ្នាបញ្ចេញមតិខឹងសម្បារយ៉ាងខ្លាំងនិងបារម្ភថាតើនេះជាការវឹកហាត់មែនទេមើលទៅដូចជាកំពុងធ្វើទារុណកម្មក្មេងអញ្ចឹងទាញជើងឡើងតឹងបែបនេះឬរបួសសាច់ដុំក្មេងទៅបើមានបញ្ហាតើអ្នកណាជាអ្នកទទួលខុសត្រូវរឹតតែគួរឲ្យហួសចិត្តនោះគឺក្មេងខ្ញុំស្ទើរតែដាច់ខ្យល់ទៅហើយប៉ុន្តែគ្រូបង្វឹកហាក់ដូចជាមិនខ្វល់ហើយនៅតែបន្តសង្កត់មិនព្រមលែងដោយប្រឈមមុខនឹងការរិះគន់យ៉ាងចាស់ដៃទីបំផុតគ្រូបង្វឹកក៏ចេញមកបកស្រាយប្រាប់មាតាបិតាទាំងអស់ថានេះគឺជាការវឹកហាត់មូលដ្ឋានសម្រាប់ក្មេងៗដែលរៀនតៃខ្វាន់ដូនៅទីនេះក្មេងគ្រប់រូបដែលទើបចាប់ផ្ដើមហាត់ដំបូងសុទ្ធតែឆ្លងកាត់ការហែកជើងបែបនេះទាំងអស់គ្រូបង្វឹកថែមទាំងបង្ហាញវីដេអូក្មេងៗដទៃទៀតដែលកំពុងយំពេលហែកជើងដូចគ្នាដើម្បីបញ្ជាក់ថាគាត់តែងតែប្រុងប្រយ័ត្ននិងគ្រប់គ្រងកម្លាំងបាយយ៉ាងល្អគាត់បានបញ្ជាក់យ៉ាងច្បាស់ថាតៃខ្វាន់ដូគឺជាកីឡាដែលប្រើជើងជាចម្បងប្រសិនបើសរសៃពួរជើងមិនទន់ល្អទេគឺมันអាចទាត់បានត្រឹមត្រូវនិងទាត់បានខ្ពស់ឡើយការឈឺចាប់នៅដំណាក់កាលដំបូងគឺជារឿងធម្មតាក្នុងនាមជាគ្រូយើងមានជំនាញនិងដឹងពីកម្រិតនៃការសង្កត់គឺដាច់ខាតមិនឲ្យក្មេងមានរបួសឡើយបើមានបញ្ហាយើងនឹងទទួលខុសត្រូវទាំងស្រុងក្រោយពីបានស្ដាប់ការបកស្រាយនេះអាណាព្យាបាលមួយចំនួនក៏ចាប់ផ្ដើមយល់ស្របអ្នកខ្លះនិយាយថាកីឡាតៃខ្វាន់ដូពិតជាទាមទារការអត់ធ្មត់ខ្ពស់ហើយការហែកជើងនេះជួយឲ្យក្មេងមានសរសៃទន់ល្អនិងងាយស្រួលទាត់បើមិនហាត់តាំងពីក្មេងទេធំឡើងសរសៃរឹងងាយនឹងមានរបួសនៅពេលហាត់អ្នកខ្លះទៀតបានចែករំលែកបទពិសោធន៍ថាកូនរបស់ពួកគេកាលពីហាត់ដំបូងក៏យំបែបនេះដែរតែហាត់បានមួយខែក្រោយមកសរសៃក៏ចាប់ផ្ដើមទន់ហើយការទាត់ក៏មានកម្លាំងជាងមុនជាការពិតណាស់ក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះកីឡាតៃខ្វាន់ដូទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មាតាបិតាទូទាំងពិភពលោកការបញ្ជូនកូនឲ្យរៀនតៃខ្វាន់ដូមិនត្រឹមតែជួយពង្រឹងកាយសម្បទាភាពអត់ធ្មត់និងវិន័យប៉ុណ្ណោះទេថែមទាំងបង្រៀនពួកគេឲ្យចេះការពារខ្លួនទៀតផងប៉ុន្តែអ្វីដែលយើងមិនអាចប្រកែកបាននោះគឺនៅពីក្រោយភាពជោគជ័យក្បាច់ទាត់ដ៏រហ័សនិងមានថាមពលសុទ្ធតែទាមទារឲ្យមានការតស៊ូហូរញើសនិងសូម្បីតែទឹកភ្នែកក្នុងការវឹកហាត់ការហែកជើងគឺជាជំហានដំបូងនិងចាំបាច់បំផុតដែលសិស្សតៃខ្វាន់ដូគ្រប់រូបមិនអាចគេចវេះបានឡើយតើអ្នកយល់យ៉ាងណាចំពោះការវឹកហាត់បែបនេះកុំភ្លេចខមមិននៅខាងក្រោម